ហ៎ឥឡូវមិនបាច់ប្រើមនុស្សទេឲ្យតែម៉ាស៊ីនជាន់ក៏បានដែរស្នាដៃកូនខ្មែរបងប្អូនមើលណាណូកាលមុនមនុស្សជាន់ឥឡូវលែងមានមនុស្សជាន់ហើយ